มนุษย์ได้มันเอาตำลายเลยไปเลี้ยคือเชี่ยมนุษย์ได้มันเอาตำลายเลยโคลนไอ้เนี่ยเดตนึงอายุชีวิตโคลนไอ้การบาเกมันเอาตำลายเลยไปเลี้ยคือเกอัดกรอบไปเลี้ยเต้ให้บัสเซนเด็กมันกรอบไปเลี้ยบ้านในทำไมบ้านในถ้าเกอัดเอาตำลายโคลนไอ้เพื่อไว้มุ้ยมันเตียงตัวนักเคยเพื่อกับเฟอร์ตามรอมเฟอร์ตามจัดให้บัสเฟอร์การเงียบเว้นคืออัดมีวินัยจังเต้กับเต้จังอัดกับอัดที่โจรมองประมาณกับอัดควอลมันกรอบท่าเต้ត្រូវបានទៀងទាត់ធ្វើការងារបានទៀងទាត់ហើយបើសិនជាកិច្ចការងារដែលត្រូវធ្វើជាក្រុមអ្នកដែលមិនគ្រប់ពេលវេលាគឺថាបង្កការលំបាកដល់ក្រុមចូលការឲ្យក្រុមទៅរងចាំគាត់ហើយគាត់ឡែតឡតឡែតឡតឡែតឡតតាមតែក្បាលវល់របស់គាត់គាត់មិនឲ្យតម្លៃដល់អ្នកដទៃថាគេរងចាំនឹងវាអស់ពេលវេលាគេប៉ុណ្ណាហើយដែលថាមិនគោរពអាយុជីវិតខ្លួនឯងនឹងបានន័យថាបើគាត់ធ្វើឲ្យមិនទៀងទាត់ចឹងវាខាតពេលវាខាតពេលគឺខាតអាយុខ្លួនឯងនឹងពេលវេលាដើរទៅមុខវាសំតែយើងទទួលបានលទ្ធផលកើនឡើងឬក៏ប្រសើរឡើងជានិច្ចដល់មនុស្សដែលមិនគោរពពេលវេលាដើរទៅមុខក៏ដើរថយក្រោយលទ្ធផលរបស់គាត់ថយចុះជាងមុនឬក៏ថាអត់មានការផ្លាស់ប្ដូរលទ្ធផលនៅតែ00នៅតែអត់ចឹងខ្ល้ายទៅជាមនុស្សដែលមិនមានកំណើតអត់បានការអត់បានប្រយោជន៍អីទេទោះជាថាគាត់មានជំនាញសមត្ថភាពខ្លាំងប៉ុណ្ណាក៏ដោយបើសិនជាគាត់មិនគោរពពេលវេលាទេគឺគាត់មិនមានកំណើតទេអ្នកខ្លះយល់ច្រឡំថាខ្លួនឯងនៅមានពេលវេលាជាច្រើនដោយសារថាអាយុវានៅតិចឬក៏អត់មានបញ្ហាអីកើតឡើងចំពោះខ្លួនយើងមិនតែដឹងទៅថាអាយុយើងនឹងបានប៉ុន្មានយើងនឹងដឹងយើងមិននឹងដឹងទៅថាស្អែកនឹងមានរឿងអីកើតឡើងចំពោះយើងវាមានបញ្ហាវាមានរឿងរ៉ាវជាច្រើនដែលអាចនឹងបង្កហានិភ័យដល់សុខភាពអាយុជីវិតរបស់យើងដែលនឹងធ្វើឲ្យយើងបាត់បង់ឱកាសឬក៏ពេលវេលាឬក៏មិនបានបញ្ចេញឬក៏ធ្វើអ្វីតាមដែលយើងចង់ធ្វើទេវាមានកិច្ចការងារដែលវាកើតឡើងទៅតាមដំណើរការព្រៀងទុកនិងវាមានរឿងរ៉ាវជាច្រើនដែលវាកើតឡើងខុសពីការព្រៀងទុកជាពិសេសវាមករំខានដល់ដំណើរផែនការរបស់យើងទោះជាយើងរស់នៅដោយមានផែនការក៏ដោយទោះជាយើងរស់នៅអត់មានផែនការក៏ដោយយើងមិនដឹងទេថាយើងអាចដំណើរការផែនការរបស់យើងបានជារៀងរហូតទៅតាមការគ្រោងទុកបើសិនជាពេលនេះយើងមានឱកាសធ្វើយើងត្រូវធ្វើអស់ផលិតភាពបើយើងធ្វើអស់លទ្ធភាពហើយយើងនៅសល់ពេលវេលានោះគឺជាការចំណាញ់របស់យើងហើយអ្នកជោគជ័យទាំងឡាយគេតែងតែធ្វើឲ្យលទ្ធផលវាកើតឡើងវាកើនឡើងលើពីការរំពឹងទុកត្បិតថាគេកំណត់ផែនការពិតមែនប៉ុន្តែគេមិនបណ្ដោយឲ្យសកម្មភាពរបស់គេប្រព្រឹត្តសម្រេចត្រឹមតែផែនការទេគេខិតខំប្រឹងប្រែងដើម្បីឲ្យសម្រេចមុនផែនការដូច្នេះហើយពេលវេលាដែលយើងត្រូវចំណាយលាត់លត់ធ្វើឲ្យមួយមិនទៀងទាត់អត់កើតជាផលសម្រេចហើយជាពិសេសការរស់នៅការធ្វើការការរួមការងារជាមួយនឹងក្រុមដោយគ្មានវិន័យច្បាស់លាស់ផ្ទាល់ខ្លួននេះធ្វើឲ្យយើងអត់មានតម្លៃផងធ្វើឲ្យយើងអត់មានកំណើតផងផលិតផលទី2គឺ Doctor Collection ជាចំណីកោសិកាដ៏សំខាន់និងចាំបាច់ដែលធ្វើឲ្យស្បែកភ្លឺថ្លាសាច់តឹងណែនផលិតគ្រាប់ឈាមឈាមដើរស្រួលសម្រួលសរសៃឈាមបាត់ stress បាត់មុនដេកលក់ស្រួលបាត់រោគស្ត្រីបាត់ធ្លាក់សបាត់ក្លិនហើយបាត់បញ្ហារលាកក្រពះពោះវៀនអាស៊ីតឡើងគឺបានយ៉ាងស័ក្តិសិទ្ធហើយមានគុណប្រយោជន៍ច្រើនទៀតប្រើវាចុះមិនខកបំណងទេ